ាអ្នកប៉ោយប៉ែស្អាតស្អាតចឹងបាទអ្នកប៉ោយប៉ែបបែបរោះបរោះក៏សង្ហាដែរបាទមើលឲ្យហើយអ្នកប៉ោយប៉ែThank you.
វាក្តាម1000ហ្នឹង